ពានដែលកំពុងសាងសង់នេះគឺជាស្ពានដែលខ្ពស់ជាងគេនៅក្នុងស្រុកខ្មែរ ស្ពានឆ្លងកាត់ស្ទឹងឫស្សីជ្រុំគឺជាស្ពានដែលខ្ពស់ជាងគេនៅប្រទេសកម្ពុជាស្ថិតនៅភូមិឆៃលូកឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់ក្នុងគម្រោងសាងសង់ផ្លូវជាតិលេខ10តភ្ជាប់ពីខេត្តបាត់ដំបងពោធិ៍សាត់កោះកុងត្រង់គីឡូម៉ែត្រលេខ128បូកនឹង915ស្ពាននេះមានកម្ពស់90ម៉ែត្រប្រវែង530ម៉ែត្រទទឹង10ម៉ែត្របន្ទុកនៃស្ពានរចនាតាមស្តង់ដារចិន Highway កម្រិត3ដែលមានបន្ទុក Design Load ចំនួន55តែហើយគ្រោងចំណាយថវិកាអស់ 22.92 លានដុល្លារសហរដ្ឋអាមេរិកតាមរយៈពេលសាងសង់28ខែពោលគឺសាងសង់ឡើងនាខែកុម្ភៈឆ្នាំ2023និងគ្រប់បញ្ចប់ការសាងសង់នាខែឧសភាឆ្នាំ2025នេះគឺជាទិដ្ឋភាពនៃស្ពានដែលកំពុងសាងសង់សូមទៅទស្សនាទាំងអស់គ្នា